អើយឡានម៉ូតូច្រើនណាស់បងប្អូនមកលេងច្រើនហ្មងទឹកធ្លាក់ភ័យនុកយើងហ្នឹងនៅពងសោមគីឡូ19192ហ្នឹងណាថ្ងៃនេះទៅតាមមនុស្សអាហ្នឹងឯចាននេះណាបងប្អូនអើយ